ខ្ញុំកាចឬ slow? នោះវាស្គាល់អីអស់ហើយ។ ថ្ងៃនេះមកញ៉ាំបាយផ្ទះបងប្អូនខានមកលេងម៉ាក់យូរចឹងថ្ងៃនេះមកញ៉ាំ dinner ផ្ទះមួយម៉ាក់អៀនណាឡូម៉ាក់ថ្ងៃនេះមានស្លការីហើយមានស្លខ្មែរអូនំចុកស្លខ្មែរចឹងមកនេះមានម្ហូបច្រើនមានអូមានបុកល្ហុងទៀតរៀងខុស category ខ្ញុំឃើញស្វាយចេះនឹកឃើញពីមុនម៉ាក់ចិត្តស្វាយរហូតឥឡូវអត់មានម៉ាក់អត់មានស្វាយញ៉ាំ ឃើញទេ ហ្នឹងហើយអត់អត់មានអ្នកចិត្តឲ្យទេអត់ចិត្តបដ ாய் ទៀត។ ញ៉ាំមួយម៉ាក់តែញ៉ាំមុននឹងបងប្អូនឃ្លានអត់ได้មានអារម្មណ៍ស្ងួតកតាស្ងួតកហ្មងស្ងួតកតាំងពីម្សិលមិញនេះកូនបានចិត្តស្វាយជូនម៉ែទេមានតែផ្អែមជួយជូនម៉ែចឹងនេះចំហួយពី NSN ម៉ាក់នេះចំហួយសបុកជាកម្មមានរហូតដល់12រសជាតិម៉ាក់មានការ៉ុតមានការនេះអ៊ុយមានច្រើនណាស់ម៉ាមីចង់ញ៉ាំអីគេ បើ អូម៉ាក់មានមើមយាយទៀតនេះ អត់មានត្រី ចឹងឥឡូវហ្នឹងខ្ញុំញ៉ាំអឺរសជាតិទឹកដោះគោស្រស់និងពងមាន់ម៉ាក់ខ្ញុំញ៉ាំរសជាតិបាត់ផ្លែប័រប្តីខ្ញុំផ្លែសកានេះទៀត ខំយកសាព្រាមក ចា អូគេមានសព្រាក្នុងហ្នឹងអាញ៉ាំបីក៏អត់តលន់ដែរអឺអត់មានដាក់ស្ករទេផ្អែមជាមកផ្លែឈើមកឡំឡំ បងប្អូនអូ អឺអូមកជាកម្មពីក្នុងហ្នឹង ឃើញតែឃើញណាឆ្ងាញ់តែ នេះដូចផ្អែមប្រចាំថ្ងៃញ៉ាំឲ្យសុខភាពល្អម៉ាក់ពងខ្លាចខ្ញុំឆ្លងកូវីដផង គូអានេះបងអាហារពេលព្រឹកតាមពងឆ្អែតឆ្ងាញ់ អឺ ជំនួសបាន ម៉ាក់ញ៉ាំទៅធំផ្លែប័រអត់ ធំ ធំ ខ្ញុំមកមក ធំតាមិនមកណាធំ អត់យកតាមលុយច្រើន ស្អុយមកគេដាក់ឲ្យបង តាមពង អូមកចាំច្រើនតាអឺបងលោកមកអឺថ្ងៃនេះមកឲ្យម៉ាក់ឲ្យជាមួយនឹងប្តីឆ្លើយខ្ញុំចង់ដឹងថាណាគេស្គាល់ខ្ញុំជាងគេហ៊ានណាឆ្លើយពីមេឃតើខ្ញុំចូលចិត្តទៅលេងភ្នំឬក៏ទៅសមុទ្រ សមុទ្រហីម្ចាស់សម័យខ្លួនវាសើអញ្ចឹង អត់ទេអត់ដឹងអត់ដឹងស្មានតែឆ្លើយដូចគ្នាត្រូវត្រូវត្រូវ ទីង តើខ្ញុំកាចឬ slow? កាចតាសំណួរមិនតែបោះនឹងម៉ាក់ដឹងទេ ណាគេក៏ដឹងដែរ ខ្ញុំកាងឯងក៏ដឹងដែរ តើខ្ញុំកោតឆ្នាំសត្វអី សុំសាយ តើខ្ញុំចូលចិត្តនៅផ្ទះច្រើនឬក៏ដើរលេងក្រៅច្រើន ដើរលេងច្រើន ច្រើន វាស្គាល់អីអស់ហើយ។ ជំនួសឲ្យគេខ្លួនឯងមែនអ្វីទៅដែលខ្ញុំខ្វះអត់បានកាហ្វេឬក៏តែបៃតង ខ្វែ អេ ខ្វះបានមកពីញៀនហ្នឹងឯង សាញ៉ាំឈឺក្បាល មិនញៀនតែគាត់អត់ញ៉ាំឈឺក្បាលតើខ្ញុំចូលចិត្តពណ៌ក្រហមឬក៏ពណ៌ស្វាយ ក្រហម អូស្មាច់ឆោស្វាយតែតែ ចង់ ខ្ញុំចូលចិត្ត ប្រឡំដាក់លីនពណ៌ស្វាយ ចង់បន្លំហ្នឹងមិនសួរហ្នឹងណាតើខ្ញុំញ៉ាំហ្វឺឬក៏កាទៀវសាច់គោ ហ្វឺ បើ ត្រូវហើយចឹងបងមីឆ្លើយត្រូវ100%ប្រៃខ្ញុំឆ្លើយត្រូវ100%ចាំមិនថាមនុស្សខ្ញុំគឺគេដឹងច្រឹក100% ចង់ថាអត់បានដាក់ម៉ូគ្នាណានេះគឺនេនឹកឃើញក៏សួរយកមក ខេម៉ាក់អញ្ចឹងថ្ងៃនេះមានកាដូជូនម៉ាក់ទឹកជាកម្មពី NSN ដោយសារតាទឹកជាកម្មហ្នឹងជួយសុខភាពច្រើនអញ្ចឹងយើងចែកគ្នាញ៉ាំម្នាក់មួយម៉ាក់ខ្ញុំសួរខ្ញុំថាអញ្ចឹងអូទឹកជាកម្មដែលល្បីខ្លាំងហ្នឹងមែនហ្នឹងឯងចូលគ្នាមួយយេ100% ខំ សាច់ច្រើនណាស់នេះម៉ាក់ចាក់អាចារ្យណា ប្រសាទ តែពីរកែវអាហារពេលព្រឹកមួយចានទៀតបាត់អូខាប់ល្អបងប្អូនវាមានសម្បុកដបទូចសម្បុករោមរួចអីបក់រោម បករោមរួចបករួច សម្បុកបន្តសម្អាតរោមសម្បុកសើមចំហួយសម្បុកជាកម្មពី NSN គឺធានាថាធម្មជាតិហើយនឹងសុវត្ថិភាពមែនតើណាបើរសជាតិវិញគឺឆ្ងាញ់មែនតើអ្នកនរគ្នាជាពិសេសហើយជាមួយនឹងទឹកត្រចៀកកម្ម NSN គឺល្បីមែនតើអ្នកនរគ្នាទាំងរសជាតិទាំងគុណភាពស្រឡាញ់សុខភាពហើយញ៉ាំទឹកត្រចៀកកម្មជាប្រចាំថ្ងៃយកជួយបានច្រើនមែនតើជាពិសេសគឺបងបងដែលគាត់ទម្ងន់ណាស់អ្នកនរគ្នាញ៉ាំទៅគឺកូនគាត់កើតមកសុខភាពល្អមែនតើសំខាន់ណាស់ NSN ណាទាំងការផលិតទាំងការចម្អិនគឺមានស្តង់ដារមែនតើដោយសារគាត់បទពិសោធន៍ជិត20ឆ្នាំហើយណាព័ត៌មានបន្ថែមបងបងអាចតាក់ទងបានទៅ page NSN ដែលខ្ញុំ mention នៅនេះបាន។